式的，要不要？你看好不好嘛？可以。加。嫩就好啊，我们嫩好。白点。太老了。Tới, tới, tới, tới. បងប្អូនអ្នកគ្នាចាតើបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាស្បែកមុខរាល់ថ្ងៃនេះបងប្អូនណាមិនថាបុរសឬក៏នារីទេជាពិសេសគឺខែនេះគឺចូលខែក្តៅហើយចាប់ពីខែហ្នឹងតើបងប្អូនអ្នកគ្នាណាអញ្ចឹងកុំភ្លេចថែស្បែកមុខទាំងអស់គ្នាសម្រាប់បងប្អូនដែលកំពុងតែមានមុខបួនមុខជន់ចាមុខស្មាមុខរលមុខលមអត់ចំណឹងនៅទៅមុខចិត្តប្រាប់លទ្ធផលលើទីផ្សារមែនទេអញ្ចឹងតោះឈប់បារម្ភតិចទៅអាចសហប្រាជាមួយនឹងឈុតសម្រាប់នារីខ្មែរបានតម្លៃសមរម្យធូរថ្លៃហើយបងប្អូនអើយទៅនេះឲ្យប្រាទៅណាទទួលអង្គសុខភាពពិតៗមិនចាញ់លទ្ធផលពីល្បីល្បីឯងអញ្ចឹងសម្រាប់អ្នកដែលគាត់អត់ចំណឹងនៅទៅមុខចិត្តអាចសាកប្រាប់បានណាមកបួនមកជន់មកស្មាមករូនមកលមោះតានេះបីថ្ងៃតែមកទឹកបងប្អូននឹងឃើញប្រសិទ្ធភាពបើសិនទី5តាគឺអ្នកលក់តានេះដល់នឹងជន់វិញអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់យកទៅលក់បន្តចំណាយតាមតា18ដុល្លារតែប៉ុណ្ណោះបាន12ខ្លងមានប្រម៉ូសិនថែម3ខ្លងទៀតអញ្ចឹងសម្រាប់អ្នកគាត់ចង់បានលើរន់ឡើងណាហើយក៏អរគុណចំពោះការគ្រប់គ្រងនិងការជួយពីមួយមួយទាំងអស់គ្នាដែរអរគុណ Trade Team KH ជាក្រុមបង្រៀនរកលុយតាមអនឡាញប្រសិនបើចាប់អារម្មណ៍អាចជួញតាមលីង Telegram នេះបានសូមអរគុណ